បាទជំរាបសួរបងប្អូនអរគ្នារីករាយស្វាគមន៍ទៅមកកាន់ Channel រហៀបៅនៅក្នុងវីដេអូថ្ងៃនេះគឺអត់ខុសពីរាល់ដងទេគឺខ្ញុំនឹងមកឆ្លើយសំណួររបស់បងប្អូនយើងដែលគាត់បានខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំហើយសម្រាប់វីដេអូនេះគឺខ្ញុំសូមឆ្លើយសំណួររបស់បងប្អូនយើងដែល Channel របស់គាត់មានឈ្មោះថាភក្ត្រាដែលគាត់បានខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំថាល្អខ្ញុំចូលចិត្តខ្ញុំចង់ទិញដែរត្រូវទិញនៅណាអូខេដោយសារថាសំណួរមួយនេះគឺខ្ញុំបានធ្វើវីដេអូពីមុនមកហើយគឺខ្ញុំបានដាក់នៅក្នុង Channel របស់ខ្ញុំហ្នឹងអញ្ចឹងបងអាចចូលទៅមើលខាងក្រោមវីដេអូរបស់ខ្ញុំទៅគ្រាន់តែបងចូលនៅក្នុង Channel របស់ខ្ញុំមកចុច search វីដេអូទាំងអស់មកបងអាចឃើញបានហើយខ្ញុំសរសេរថារបៀបជួញដូរវិនិយោគលើទីផ្សារមូលបត្រភាគ1ភាគ2ភាគ3ភាគ4ហ្នឹងឯងអូខេអញ្ចឹងបងមើលតែ2វីដេអូក្រោមនេះក៏បានដែរបើសិនជាបងអត់មានពេលបងមើលវីដេអូក្រោមនេះ2ហ្នឹងគឺទី1និងទី2បងអាចធ្វើការជួញដូរបានហើយក៏ប៉ុន្តែខ្ញុំនឹងនិយាយតាមថ្មីម្ដងទៀតនៅក្នុងវីដេអូមួយនេះគឺសម្រាប់ការជួញដូរគឺដំបូងគេបំផុតបងត្រូវចូលក្នុងទូរស័ព្ទរបស់បងគឺបងដោនឡូត app មួយមានឈ្មោះថាផ្សារហ៊ុនហើយនៅពេលដែលបងដោនឡូតរួចហើយបងអាចចូលទៅក្នុងកម្មវិធីហ្នឹងទៅបងចូលពាក្យថាក្រុមហ៊ុនមូលបត្រមកដល់កន្លែងនេះគឺបងអាចឃើញក្រុមហ៊ុនជាច្រើនដែលជា broker ដែលយើងអាចនិយាយបានថាគាត់ជាអ្នកគុកជីហើយទូនាទីរបស់គាត់ជាអ្នកប្រឹក្សាយោបល់ហើយនិងជាអ្នកជួយទិញបានពីហ៊ុនរបស់យើងនិយាយទៅនៅពេលដែលបងចូលទៅជួបគាត់គឺគាត់ប្រាប់ឲ្យថាបងត្រូវតែស្នើសុំ account លេខ account លេខអីពី CFX អីចឹងណាអញ្ចឹងគាត់នឹងប្រាប់បងឲ្យថាត្រូវធ្វើម៉េចត្រូវថាបងប្រាក់ប្រមាណត្រូវការរូបថតត្រូវការឲ្យបងបំពេញឯកសារអីឯកសារអីអញ្ចឹងនៅពេលដែលបងបំពេញជាមួយនឹងគាត់ហើយគឺគាត់នឹងធ្វើការស្នើសុំលេខគេហៅលេខអ្នកវិនិយោគិនពី TFX នៅពេលដែលគាត់ស្នើ account មកមកបានហើយសុំលេខគណនីបានហើយគាត់យកមកបង្កើត account នៅយើងហើយយើងក៏ត្រូវតែបង្កើត account ជាមួយនឹងពួកគាត់ដើម្បីអីដើម្បីជាការវេលុយទៅវិញទៅមកមានន័យថាយើងអាចដកលុយចេញពី CFX មកបានទេគឺយើងត្រូវតែដកលុយចេញពីពួកគាត់អញ្ចឹងមានន័យថាយើងត្រូវវេលុយយើងត្រូវវេលុយពីធនាគារចូលទៅក្នុង account CFX ហើយនៅពេលដែលយើងចង់លក់ឬយើងមានប្រាក់ចំណេញពី CFX គឺយើងយកលុយហ្នឹងមកវេចូលក្នុង account ធនាគារយើងវិញឬក៏ account ជាមួយនឹងពួកគាត់ហ្នឹងឯងដើម្បីធ្វើការទូទាត់ដកប្រាក់ដើម្បីយកមកចាយវាប្រចាំថ្ងៃឬក៏តាមតម្រូវការអីចឹងទៅក៏ប៉ុន្តែយើងអត់មកជួញដូរនៅ app មួយហ្នឹងទេគឺយើងមកជួញដូរនៅក្នុង website វិញគឺយើងត្រូវចូលក្នុង browser របស់យើងហើយយើងវាយពាក្យថា mtf.cfx.com.kh អញ្ចឹងនៅពេលដែលយើងចូលមកដល់កន្លែងហ្នឹងគេឲ្យយើង log ចូល account អញ្ចឹងមកដល់កន្លែងនេះគឺយើងត្រូវតែ log in មុនសិនដែលខ្ញុំបាននិយាយមុនហ្នឹងគឺយើងត្រូវតែបង្កើត account សិនជាមួយនឹង broker ហ្នឹងអញ្ចឹងនៅពេលដែលយើងបង្កើត account ជាមួយនឹង broker មួយណាគឺយើងត្រូវតែ select broker មួយហ្នឹងឥឡូវខ្ញុំ select Acida ហើយខ្ញុំវាយ username password របស់ខ្ញុំចូលនេះគឺជាតិន័យទីផ្សារម្សិលមិញអញ្ចឹងយើងអាចមើលឃើញបានថាតិន័យទីផ្សារម្សិលមិញភាគច្រើនសុទ្ធតែឡើងដូចជាកំពង់ផែក្រុងបរសៃនោះគឺឡើង440
អញ្ចឹងយើងគិតមើលមើលថាយើងទិញ10000ដល់440វាមិនតិចភាគរយដែរវាចូល4-4%ដែរអូខេអញ្ចឹងយើងចូលមកដល់ឯក្រុមហ៊ុនហ្នឹងយើងអាចទិញនឹងលក់បានឯងជាធម្មតាបានពីហ៊ុនវាអត់ដូចឧបករណ៍និសន់នេះឧបករណ៍និសន់ប្រហែលជាបងប្អូនអាចស្គាល់បានឯងគឺជាការទិញលក់ប្រេងមាសឬក៏រូបិយប័ណ្ណបរទេសអីចឹងណាហើយក៏ដូចជាលុយដុល្លារជាមួយនឹងមាសឬក៏ប្រេងឆៅអីចឹងទៅដូចបងប្អូនបានឃើញអញ្ចឹងយើងមកដល់ឥឡូវនេះយើងអាចទិញហើយលក់បានហើយគឺមានទិញនិងលក់នៅលើនឹងស្រាប់ប៉ុន្តែយើងត្រូវ select ទៅយើង select ថាឥឡូវយើងចង់យកអីគេឥឡូវខ្ញុំចង់យករថកោទឹកខ្ញុំយករថកោទឹកអញ្ចឹងខ្ញុំពេលយករថកោទឹកគឺវាដាក់កន្លែងនេះទិញនិងលក់អញ្ចឹងបងអាចយកទិញក៏បានលក់ក៏បានដែរបងបងមានភាគហ៊ុននៅក្នុងខ្លួនបងលក់ទៅហើយបងបងអត់មានទេបងត្រូវទិញសិនមិនមានអីលក់គាត់ខ្ញុំអាចបញ្ជាក់បានថាអាពណ៌ក្រហមនេះគឺយើងទិញអញ្ចឹងមានន័យថាពេលយើងបញ្ជាទិញគឺវានឹងលោតនៅខាងក្រោមនេះហើយបើយើងបញ្ជាលក់គឺវានឹងលក់នៅខាងលើនេះពណ៌ខៀវអញ្ចឹងណាចុះអ្នកលក់គាត់លក់គាត់លក់ចោះដែនមែនទែនមានន័យថាគាត់លក់រៀងថោកគាត់លក់រៀងថោកច្រើនហើយអ្នកទិញក៏គេអធានឲ្យថ្លៃប្រមាណដែរក៏ប៉ុន្តែមានការលក់ច្រើនក៏ប៉ុន្តែតន័យទីផ្សារនៅតែឡើង20រៀលឬក៏ 0.33 អញ្ចឹងណាអញ្ចឹងនៅពេលដែលយើងឆ្លេចយើងសម្រេចចិត្តថាអូឥឡូវទីផ្សារថ្ងៃនេះប្រហែលជាឡើងឬក៏ចុះអញ្ចឹងណាហ្នឹងគឺសម្រេចលើបងប្អូនអញ្ចឹងដំបូងគេបំផុតយើងត្រូវតែទិញសិនទៅយើងឧទាហរណ៍ថាទិញយើងត្រូវកំណត់អាមជាមានដែរកំណត់អីហ្នឹងយកអានឹងទៅគេថាបញ្ជាមានដែរកំណត់គឺកំណត់ឲ្យយើងហើយបញ្ជាតាមទីផ្សារវាអាចឡើងចុះអញ្ចឹងបាទអញ្ចឹងអាកន្លែង F នេះមិនបាច់ត្រលិចអីទេវាអាចត្រលិចទេអញ្ចឹងបរិមាណដែលយើងចង់ទិញប្រមាណមានន័យថាតន័យទីផ្សារនៅពេលបច្ចុប្បន្នគឺបើកគេបើកលក់គឺមានការប្រកួតប្រជែងគ្នានៅហ្នឹងអញ្ចឹងអូមថា3140អីចឹងគឺកំពុងប្រកួតប្រជែងនេះម្លងហ្នឹងអញ្ចឹងយើងចង់ទិញនៅក្នុងម្លងដែលគេបិទបញ្ជីមិនសមហ្នឹងមានន័យថាងាក់មិនសមហ្នឹងគេបិទ6200អញ្ចឹងចុះ6200អញ្ចឹងសម្រាប់ថ្ងៃហ្នឹងគឺវាចុះក្រោម 10% ឡើងលើ 10% យើងអាចទិញបានហើយអញ្ចឹងមានន័យថាឥឡូវយើងដាក់អូម៉ារ៉ាយើងទិញទៅឥឡូវយើងថាអូម៉ារ៉ាវា6000អញ្ចឹងយើងថាឥឡូវ6200មានអ្នកគេចង់លក់ឲ្យខ្ញុំអត់អញ្ចឹងណា6200 1200អញ្ចឹង1200ខ្ញុំហ៊ានទិញដល់1000ហ៊ុនចេះបាឡែនលុយយើងបាឡែនលុយយើងនៅក្នុងគណនីចេះឲ្យលុយគណនីដូចបាននិយាយអញ្ចឹងគឺយើងបង្កើត account ជាមួយ broker broker គេវេលុយចូលហ្នឹងឯងអញ្ចឹងយើងទិញ1000ហ៊ុនអញ្ចឹងវាសរុបចេញជាលុយប៉ុណ្ណឹងតែអត់ទេយើងអាចទិញតែ1ហ៊ុន2ហ៊ុនប៉ុណ្ណឹង10ហ៊ុនឬអស់តែមែនរី100,000ឃើញទេអស់តែ60,000ជាង10ហ៊ុនអញ្ចឹងណាជិះយើងដាក់តម្លៃប៉ុណ្ណឹងតែយើងអាចដាក់តម្លៃក្រុមហ្នឹងក៏បាននេះដែលគេកំណត់ឲ្យមកជិះយើងដាក់ថាខ្ញុំអត់ទេខ្ញុំទិញតែ6000ដូចម្សៅមិញណាលក់ឲ្យខ្ញុំលក់អញ្ចឹងណាអញ្ចឹងយើងនៅពេលដែលយើងដាក់តម្លៃលក់អញ្ចឹង6000វាលោតចូលតារាងនេះឃើញអត់តែតារាងនេះប្រហែលវាផុតតារាងអញ្ចឹងវាអត់ឃើញទេអញ្ចឹងបើយើងដាក់6000វាអត់ឃើញនៅក្រុមនេះអញ្ចឹងនៅពេលយើងថាយើងទិញ10ហ៊ុនតម្លៃ6000មែនទិញអត់អញ្ចឹងយើងអស់ប្រហែល60000អញ្ចឹង60000យើងគ្រាន់តែចុចទិញទៅបានហើយអានេះវាក៏អង្គនីឯងអញ្ចឹងយើងអាចមកមើលសមតលលុយយើងនៅសល់ប្រហែលគេលុយយើងសល់ប្រហែលនៅក្នុងនឹងអញ្ចឹងណា
នេះសមមែនបានពីហ៊ុនមានមែននេះអឺរដ្ឋកោទឹកគឺអត់មានទេគឺមានតែកំពង់ផែទាំងពីរគឺកំពង់ផែក្រុងបរសៃនោះមាន3ហ៊ុនកំពង់ផែរាជធានីភ្នំពេញមាន20ហ៊ុនអញ្ចឹងណាមួយហ៊ុនមិនហានពាន់10000នេះ6000នេះណាអូខេអញ្ចឹងការទិញលក់វាមានតែប៉ុណ្្នឹងវាអត់អញ្ញែញ៉ៃឈឺក្បាលហ្មងនេះតែមុននឹងយើងទិញលក់យើងត្រូវតែប្រឹក្សាជាមួយនឹង broker យើងឲ្យច្បាស់លាស់ឬក៏ធ្វើការស្រាវជ្រាវនឹងប្រមូលព័ត៌មានឲ្យច្បាស់លាស់ព្រោះការទិញដូរបានពីហ៊ុនគឺត្រូវការច្បាស់ព័ត៌មានមើលទៅប្រហែលជាមិនពិបាកយល់ហ្មងទេហើយបើសិនជាបងមានចង្អល់ឯងអាចចូលទៅ comment សួរជាសំណួរមកខ្ញុំម្ដងទៀតហើយបើសិនជាបងស្រឡាញ់ចូលចិត្តខ្ញុំកុំភ្លេច subscribe នៅលើ channel របស់ខ្ញុំផងហើយបើសិនជាចូលចិត្តកុំភ្លេច like ផងហើយបើមានចង្អល់សំណួរឬក៏ការរិះគន់ដើម្បីថាបណ្ណាយផ្សេងៗខ្ញុំរីករាយស្វាគមន៍ជានិច្ចអញ្ចឹងអរគុណចំពោះវីដេអូនេះគឺមានតែប៉ុណ្្នឹងបាទអរគុណជម្រាបលា